តែច្បាស់ម្ដាយចិនចំរបស់លោកបឺតសម្រេចចាញ់នីយាយប្រវត្តិដំបងនិងច្បាស់លាស់ថាលោកបឺតសម្រេចគឺជាកូនបង្កើតលោកសិនស៊ីសំហ៊ុនយោងតាមកិច្ចសំភាររវាងលោកមេះជីវ៉ាជាមួយនឹងម្ដាយចិនចំរបស់លោកបឺតសម្រេចដែលលោកយាយមានវ័យច្រើនទៅហើយបានរៀបរាប់អំពីដំណើរដើមតងដំបងដោយនៅក្នុងនោះម្ដាយចិនចំរបស់លោកបឺតសម្រេចបានរៀបរាប់ថាម្ដាយបង្កើតរបស់បឺតសម្រេច ដែលជាប្អូនស្រីបង្កើតរបស់ខ្ញុំបានយកកូនយកមកផ្ញើខ្ញុំដើម្បីឲ្យខ្ញុំចាំគេតើបមានអាយុ6 7ខែទេដោយប្អូនស្រីបានរៀបរាប់ថាគឺជាកូនជាមួយនឹងអធិរាជសំឡេងមាសលោកតាស៊ុនស៊ីសមុទ្រមូលហេតុដែលយកមកផ្ញើដោយសារតើលោកស៊ុនស៊ីសមុទ្របោកប្រាស់ចិត្តគាត់ទៅរៀបការជាមួយស្រីផ្សេងហើយមិនយូប៉ុន្មានលោកស៊ុនស៊ីសមុទ្រក៏មកតាមបំរុងនឹងយកបើសម្រេចដើម្បីយកទៅចិញ្ចឹមផងដែរ ប៉ុន្តែទាំងខ្ញុំនិងប្អូនស្រីគឺមិនអោយលោកសិនស៊ីសមុទ្រយកកូនទៅទេថាទុកអោយគាត់ជាអ្នកចិញ្ចឹមមិនបាច់យកទៅទេពេលដែលមដាយចិញ្ចឹមនិងមដាយបង្កើតនៅតែមិនព្រមអោយកូនទៅលោកតាសិនស៊ីសមុទ្រក៏បានប្រាប់ថាបើអីចឹងបងស្រីជួយមើលថែគេផងហើយពេលដែលគេធំឡើងគឺមិនបាច់អោយគេដើរតាមកំឡងរបស់លោកសិនស៊ីសមុទ្រឡើយ គឺមិនចង់ឲ្យគាត់ច្រៀងល្បែងលបាយអីនោះទេមិនដឹងថាមកពីមូលហេតុអ្វីបានជាលោកមិនចង់ឲ្យកូនប្រុសដើរតាមកុនឡងចំណេក្រោយមកទៀតលោកយាយក៏បានរៀបរាប់ថាម្ដាយរបស់បឺសម្រេចគេក៏បានទ្រុះនៅស្រុកខタイហើយក៏មានគ្រូសាស្ត្រថ្មីទៀតដោយຕົកឲ្យបឺសម្រេចគាត់ជាអ្នកចិញ្ចឹមមើលថែរហូតដល់ធំលុះពេលដល់បឺសម្រេចអាយុបាន13-14ឆ្នាំเติបគាត់ដាច់ចិត្តប្រាប់អំពីរឿង ថាលោកគឺជាកូនបង្កើតរបស់អធិរាជសំឡេងមាសស៊ុនស៊ីសមុទ្រតាល់តែបើសម្រេចចម្រើនវ័យធំដឹងក្តីតើគាត់ហ៊ានបង្ហើបប្រាប់រឿងនេះហើយយ៉ាងណាមូលហេតុដែលមិនចង់ឲ្យទំលាយថាគាត់គឺជាកូនរបស់លោកតាស៊ុនស៊ីសមុទ្រព្រោះថាដោយសារគាត់ខ្មាស់គេ នឹងមិនចង់ឲ្យអ្នកដតៃយល់ថាគាត់ប្រឌិតរឿងដើម្បីចង់ល្បីឬមួយក៏เตรียมតៀមចំណាប់អារម្មណ៍ណាមួយអញ្ចឹងចា៎នេះគឺជាការរៀបរាប់ ដោយគាត់មិនអាចក្រោកនីយាយជាមួយនឹងបងប្រុសដែលសំភារបានឡើយហើយការរៀបរាប់របស់គាត់គឺពិតជាដូចការដែលលោកបឺសម្្រាច់បានប្រាប់មកកាន់ទូសនកិច្ចជនកាលពីពេលកន្លងមកដែរចា៎អរគុណច្រើនព្រមទាំងអស់គ្នាតេកតងជាមួយនឹង program នេះដែរក៏សូមអញ្ជើញតែត្រឹមនេះសូមអរគុណសូមគោរពលា